សួរបងប្រុសបាទបាទមើលមើលបងទីងផ្ដាត់មើលដូចអត់ដូចសឹងតែ 99% អូខេនេះបងនេះលោកតាគេបងលោកតាគេដែរលោកតាជវាវៀងលោកតាជវាវៀងសម្ដេចជវាវៀងជំនាន់សម័យអាណានិគមបារាំងអូសម័យអាណានិគមបារាំងបងនោះហើយដល់ពេលហើយមូលហេតុអីបានបងឆ្លាក់អញ្ចឹងបងមូលហេតុអីគេលោកមកសុំរូបអមរូបអញ្ចឹងខ្ញុំមានឈើក៏មកឆ្លាក់យកឲ្យកន្លែងជាងដំណាក់ប្រហែលនេះឆ្លាក់ហើយព្រោះទឹកដៃល្អតាំងពីដើមមកជឿជាក់តាំងពីដើមមកអរគុណឆ្លាក់ដូចអរគុណដូចបាត់បាទអញ្ចឹងលោកតាឈ្មោះជាវាវៀងបងនោះបាទអូហើយគាត់ពីមុនគាត់អីដែរបងគាត់ពីមុនគាត់នៅសម័យណានគុំបារាំងគាត់កាន់ខាងទ្របអូអ្នកទ្របកាន់ខាងទ្របបងគាត់នៅរូបលោកតាមាននៅដំណាក់ស្ដាច់នៅលើភ្នំក្រីរំបាទបងប្អូនចង់ឃើញរូបលោកតាទៅលើនោះទៅបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចង់ឃើញរូបលោកតាជាវាវៀងអញ្ចឹងណាបងណាបែបបន្តពនាមគាត់វៀងជាបអេសកាប៉ាវៀងវៀងជាបអេសកាប៉ាបាទវៀងជាបអេសកាប៉ានឹងពនាមរបស់លោកបាទអញ្ចឹងពុកម៉ែបងប្អូនប្រតិចារណាដែលគាត់ស្នងរូបកាន់រូបគាត់ស្រឡាញ់ទូអង្គបារមីទេវៈដូចបងប្រុសអាចកំងបានបងបានហើយអរគុណណាបងណាបាទអរគុណថាបងប្រុសជួយគ្រប់គ្រងបាទ